ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនីតិផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងជំនឿមួយចំនួនចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងហេតុផលទី3ព្រះជាម្ចាស់ប្រទានព្រះគម្ពីរដល់យើងដែលបានសរសេរគំនិតដ៏អស្ចារ្យមួយចំនួនអំពីព្រះជាម្ចាស់និងសារកំសាន្តចិត្តផងដែរនេះហើយជាជំនឿរបស់មនុស្សដែលមិនជឿលើព្រះគម្ពីរប៉ុន្តែគេប្រើប្រាស់ព្រះគម្ពីរនិងអះអាងថាគេបានជឿលើព្រះគម្ពីរមានទាំងអ្នកដឹកនាំក្រុមជំនុំជាច្រើនដែលមិនជឿលើព្រះគម្ពីរប៉ុន្តែប្រើប្រាស់ព្រះគម្ពីរពួកគេអាចនឹងប្រើប្រាស់ព្រះគម្ពីរដើម្បីទទួលនឹងបង្រៀនសារលើកទឹកចិត្តខ្លះៗប៉ុន្តែមិនជឿលើអ្វីដែលព្រះគម្ពីរមិនចែងឡើយឧទាហរណ៍សេចក្តីក្រោធរបស់ព្រះជាម្ចាស់និងស្ថាននរកឬអសលធម៌ផ្លូវភេទឬការរៀបការការលែងលះនិងការរៀបការម្ដងទៀតព្រះគម្ពីរមិនគ្រាន់តែកត់ត្រាគំនិតល្អៗរបស់មនុស្សអំពីព្រះជាម្ចាស់ប៉ុណ្ណោះទេប៉ុន្តែកត់ត្រាទាំងព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលពេញទៅដោយអំណរផងដែរដូច្នេះនៅពេលដែលមនុស្សបដិសេធអ្វីមួយដែលព្រះគម្ពីរប្រកាសនោះមានន័យថាគេក៏បានបដិសេធនៅអ្វីដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយគិតថាយោបល់របស់យើងល្អប្រសើរជាងទ្រង់ការមិនយកចិត្តទុកដាក់ចំពោះព្រះគម្ពីរគឺជាការមិនយកចិត្តទុកដាក់ចំពោះព្រះជាម្ចាស់ការជឿលើអ្វីដែលព្រះគម្ពីរបានប្រកាសគឺជាការជឿលើព្រះជាម្ចាស់ហើយការស្ដាប់បង្គាប់នៅអ្វីដែលព្រះបន្ទូលប្រកាសគឺជាការស្ដាប់បង្គាប់ព្រះជាម្ចាស់រីឯហេតុផលទី4វិញព្រះជាម្ចាស់ស្រឡាញ់សេចក្តីយុត្តិធម៌និងមានសេចក្តីមេត្តាករុណាដូច្នេះយើងត្រូវប្រព្រឹត្តល្អចំពោះមនុស្សពោលគឺយើងមិនត្រូវធ្វើអាក្រក់ដល់អ្នកដទៃទេប៉ុន្តែនៅពេលមនុស្សផ្ដោតទៅលើការនេះនោះជារឿយៗនឹងមានបញ្ហាកើតឡើងនៅពេលដែលមនុស្សបង្រៀនដូចនេះឬបានលើសេចក្តីបង្រៀនបែបនេះគេអាចមានទស្សនៈខុសទាក់ទងជាមួយនឹងអំពើបាបដោយគិតថាបាបគ្រាន់តែជាអំពើរបស់មនុស្សប្រឆាំងនឹងមនុស្សប៉ុណ្ណោះយោងតាមទស្សនៈនេះបាបគ្រាន់តែជាសកម្មភាពអសិលធម៌ប៉ុណ្ណោះជំនឿនេះបានបំផ្លាញទាំងស្រុងអំពីអ្វីដែលព្រះជាម្ចាស់បានបង្រៀនតាក់ទងជាមួយនឹងអំពើបាបនៅក្នុងព្រះគម្ពីរបើយោងតាមព្រះគម្ពីរខ្លឹមសារនៃអំពើបាបគឺជាការល្មើសទោសប្រឆាំងនឹងព្រះជាម្ចាស់ពលបាបគឺជាការបោះបង់ទោសប្រឆាំងនឹងព្រះជាម្ចាស់នៅពេលអ្នកណាម្នាក់បដិសេធនៅអ្វីដែលព្រះបន្ទូលប្រកាសនេះគឺជាអំពើបាបរួចទៅហើយពីព្រោះយើងគិតថាយើងចេះជឿព្រះជាម្ចាស់ហើយគំនិតរបស់យើងប្រសើរជាងព្រះតម្រិះទ្រង់ទៅទៀតនៅពេលដែលយើងបំរើលុយឬជឿព្រះជាម្ចាស់នោះក៏ជាអំពើបាបដែរចំពោះព្រះជាម្ចាស់ការថ្វាយបង្គំរូបព្រះគឺជាអំពើបាបនិងគួរឲ្យស្អប់ខ្ពើមទោះបីជាពេលដែលយើងធ្វើបាបទោះប្រឆាំងនឹងអ្នកដទៃនោះយើងក៏កំពុងតែធ្វើបាបទោះប្រឆាំងនឹងព្រះជាម្ចាស់ផងដែរបើយើងគិតថាអំពើបាបគ្រាន់តែជាពេលធ្វើសកម្មភាពខុសឆ្គងប្រឆាំងអ្នកដទៃហើយបើសេចក្តីបង្រៀនអំពីអំពើបាបគឺគ្រាន់តែអំពីសកម្មភាពខុសឆ្គងប្រឆាំងចំពោះអ្នកដទៃប៉ុណ្ណោះនោះបង្ហាញថាយើងនៅឆ្ងាយពីព្រះជាម្ចាស់ហើយយើងមិនយល់ពីអ្វីដែលជាការធ្វើឲ្យទ្រង់សោកប្រតិ័យនោះឡើយញត្តិ10ប្រការនេះមានសារៈសំខាន់ខ្លាំងណាស់វាគឺចាប់ផ្ដើមដោយញត្តិដែលយើងមិនត្រូវមានឬថ្វាយបង្គំរូបព្រះណាទៀតឡើយពេលមនុស្សមិនស្ដាប់បង្គាប់ញត្តិនេះដោយថ្វាយបង្គំរូបព្រះនោះការនេះនាំឲ្យមនុស្សមិនឲ្យគ្រប់ប្រតិបត្តិតាមញត្តិទាំងមូលផងដែរអត្ថបទនេះគឺដកស្រង់ចេញពី flowpet.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ